birthday. Rị rít ngày cầm nạt. Rị rít ngày cầm nạt. Rị rít ngày cầm nạt. Cheers. Chul ca muối. Chul ca muối. Chul ca muối. Congratulations. Op sato. Op sato. Op sato. I hope so.ខ្ញុំក៏សង្ឃឹមមិនចឹងដែរខ្ញុំក៏សង្ឃឹមមិនចឹងដែរខ្ញុំក៏សង្ឃឹមមិនចឹងដែរ Have a nice trip.លេងឲ្យបានសប្បាយលេងឲ្យបានសប្បាយលេងឲ្យបានសប្បាយ Enjoy your meal.រីករាយជាមួយអាហារនេះរីករាយជាមួយអាហារនេះរីករាយជាមួយអាហារនេះ I love you. I love you too. ខ្ញុំស្រឡាញ់អ្នកខ្ញុំក៏ស្រឡាញ់អ្នកដែរខ្ញុំស្រឡាញ់អ្នកខ្ញុំក៏ស្រឡាញ់អ្នកដែរខ្ញុំស្រឡាញ់អ្នកខ្ញុំក៏ស្រឡាញ់អ្នកដែរ I have to go now. ខ្ញុំត្រូវទៅឥឡូវហើយខ្ញុំត្រូវទៅឥឡូវហើយខ្ញុំត្រូវទៅឥឡូវហើយ That sounds good. ល្អហើយល្អហើយល្អហើយ Are you sure? I'm not sure. តើលោកច្បាស់ទេខ្ញុំមិនច្បាស់ទេតើលោកច្បាស់ទេខ្ញុំមិនច្បាស់ទេតើលោកច្បាស់ទេខ្ញុំមិនច្បាស់ទេ Don't worry about it.
គុំបារម្ភពីវាគុំបារម្ភពីវាគុំបារម្ភពីវា Can you explain this? Yes, I can. តើលោកអាចបញ្យល់បានទេបាទខ្ញុំអាចបញ្យល់បានតើលោកអាចបញ្យល់បានទេបាទខ្ញុំអាចបញ្យល់បានតើលោកអាចបញ្យល់បានទេបាទខ្ញុំអាចបញ្យល់បាន I don't know how to say it in English. ខ្ញុំមិនដឹងថាត្រូវនិយាយភាសាអង់គ្លេសថាម៉េចខ្ញុំមិនដឹងថាត្រូវនិយាយភាសាអង់គ្លេសថាម៉េចខ្ញុំមិនដឹងថាត្រូវនិយាយភាសាអង់គ្លេសថាម៉េច I don't know how to use this word. ខ្ញុំមិនដឹងថាត្រូវប្រើពាក្យនេះយ៉ាងម៉េចខ្ញុំមិនដឹងថាត្រូវប្រើពាក្យនេះយ៉ាងម៉េចខ្ញុំមិនដឹងថាត្រូវប្រើពាក្យនេះយ៉ាងម៉េច How do you pronounce this? តើអ្នកប្រកបពាក្យនេះថាម៉េចតើអ្នកប្រកបពាក្យនេះថាម៉េចតើអ្នកប្រកបពាក្យនេះថាម៉េច How long are you staying here? តើលោកនឹងនៅទីនេះរយៈពេលប៉ុន្មានតើលោកនឹងនៅទីនេះរយៈពេលប៉ុន្មានតើលោកនឹងនៅទីនេះរយៈពេលប៉ុន្មាន I am here for 1 day. ខ្ញុំនៅទីនេះរយៈពេល1ថ្ងៃខ្ញុំនៅទីនេះរយៈពេល1ថ្ងៃខ្ញុំនៅទីនេះរយៈពេល1ថ្ងៃ When do you leave? តើលោកនឹងចាក់ចេញនៅពេលណាតើលោកនឹងចាក់ចេញនៅពេលណាតើលោកនឹងចាក់ចេញនៅពេលណា I'm leaving tomorrow. ខ្ញុំនឹងចាក់ចេញវិញនៅថ្ងៃស្អែកខ្ញុំនឹងចាក់ចេញវិញនៅថ្ងៃស្អែកខ្ញុំនឹងចាក់ចេញវិញនៅថ្ងៃស្អែក What are you here for? តើលោកនៅទីនេះដើម្បីអ្វីតើលោកនៅទីនេះដើម្បីអ្វីតើលោកនៅទីនេះដើម្បីអ្វី I'm here on vacation. ខ្ញុំនៅទីនេះដើម្បីវិស្សមកាល
ខ្ញុំនៅទីនេះដើម្បីវិស្